ក្រោយគេនាំគ្នារិះគន់រើអាងថាខ្លួនជាសិស្សតែលេងសក់ពីពណ៌ដ៏មិនសមរម្យពេលនេះយុវតីសម័យខ្លួនចេញមុខបកស្រាយពេលដឹងហេតុផលគួរឲ្យអាណិតនោះក៏ប្រោះតែព្រីងកូឡារូបនេះរូបភ្លើងជាផលិតផលស្នាដៃកូនខ្មែរដែលបានដាក់លក់នៅលើទីផ្សារកម្ពុជារយៈពេល13ឆ្នាំមកហើយប៉ុន្មានថ្ងៃមកនេះរូបភាពមួយសញ្ញារបស់យុវតីជាបេក្ខភាពប្រឡងបាក់ឌុបម្នាក់ដែលត្រូវបានគេថតយកទៅបង្ហោះនៅលើបណ្ដាញសង្គម Facebook ឃើញថាបានល្បីជាមួយការរិះគន់យ៉ាងខ្លាំងពីសំណាក់មហាជនជាច្រើននោះក៏ព្រោះតែយុវតីរូបនោះមានពណ៌សក់ពីរពណ៌ដែលមើលទៅមិនសមរម្យជាសិស្សសោះឡើយតែយ៉ាងណាមិញក្រោយពីបានឃើញមតិមហាជនជាច្រើនហាក់មានការរើសអើងនិងបន្តនាំគ្នារិះគន់កាន់តែខ្លាំងឡើងតែពិតជាធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់នាងជាខ្លាំងជាហេតុធ្វើឲ្យគ្រួសារសាច់ញាតិរបស់នាងបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ជាបន្តបន្ទាប់តាមបីបកស្រាយបញ្ជាក់ឲ្យដឹងថាតាមពិតទៅយុវតីរូបនេះពុំមានលៀបពណ៌អ្វីឡើយតែនេះគឺជាសក់ស្កូវឬហៅថាសក់ភឿកពីកំណើតរបស់នាងប៉ុណ្ណោះទោះជាយ៉ាងណាដើម្បីបន្ថែមលើពីការបកស្រាយរបស់បងប្អូនសាច់ញាតិយុវតីជាសម័យខ្លួនដែលរងការរើអើងក៏បានចេញមុខធ្វើការបកស្រាយដោយផ្ទាល់តាមរយៈគណនី Facebook របស់ខ្លួនដោយនាងបានរៀបរាប់ឲ្យដឹងថាជាដំបូងខ្ញុំគិតថារងចាំប្រឡងបាក់ឌុបចប់សិនចាំចេញការបកស្រាយតែឥឡូវសូមបកស្រាយឲ្យហើយតែម្ដងសូមអរគុណដល់មនុស្សគ្រប់គ្នាដែលបានបកស្រាយពីពណ៌សក់ធម្មជាតិពីកំណើតរបស់ខ្ញុំសូមអរគុណខ្លាំងណាស់ចំពោះការលើកទឹកចិត្តជាពិសេសខ្ញុំសូមអរគុណដល់អ្នកម្ដាយបងប្រុសនិងបងថ្លៃខ្ញុំដែលគាត់បានការពារខ្ញុំយ៉ាងឆាប់រហ័សភ្លាមៗនៅពេលដែលខ្ញុំទទួលបានការស្អប់និងការប្រមាថរាប់ពាន់ខមមិនក្នុងរយៈពេលដ៏ខ្លីពីដំបូងខ្ញុំមានការភ័យខ្លាចតក់ស្លុតណាស់ប៉ុន្តែខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំបានព្យាយាមលាបពណ៌សក់ខ្មៅជាច្រើនដងហើយប៉ុន្តែដោយសារតែធម្មជាតិពីកំណើតទើបធ្វើឲ្យសក់ខ្ញុំមិនកាន់ពណ៌ទេដូច្នេះទើបខ្ញុំសម្រេចចិត្តថាបណ្ដោយតាមធម្មជាតិដែលខ្ញុំបានកើតមកហើយយុវតីរូបនេះបានបន្តថាចំពោះអ្នកដែលរិះគន់លើសម្រស់របស់ខ្ញុំចង់ប្រាប់ថាខ្ញុំអាចទទួលយកបានពីព្រោះខ្ញុំទទួលវាឡើងសំទៅហើយខ្ញុំមិនសូវមានការភ្ញាក់ផ្អើលទេពីព្រោះការរើអើងរូបសម្បត្តិនៃសង្គមយើងគឺមានបែបនេះតាំងពីដើមម្ល៉េះឧទាហរណ៍ប្រសិនបើជាស្បែកខ្ញុំភឿមួយតួខ្លួនតែម្ដងប្រហែលជាគ្មានអ្នកស្អប់ទេកាលពីមុនខ្ញុំព្យាយាមប្រើផលិតផលច្រើនណាស់ដើម្បីកែសម្រស់របស់ខ្ញុំប៉ុន្តែលទ្ធផលគឺវាធ្វើឲ្យសុខភាពខ្ញុំកាន់តែខ្សោយទៅខ្សោយទៅដូច្នេះទើបខ្ញុំសម្រេចចិត្តថាឈប់កែប្រែអ្វីទៀតហើយរួចរៀនទទួលយកអ្វីពីធម្មជាតិរបស់ខ្ញុំអរគុណបងប្រុសខ្ញុំដែលតែងតែលើកទឹកចិត្តខ្ញុំឲ្យរៀនទទួលស្គាល់ខ្លួនខ្ញុំជាខ្ញុំចិត្តចូលឆ្នាំ2024ហើយបើយើងមិនស្រឡាញ់ខ្លួនយើងតើឲ្យអ្នកណាស្រឡាញ់យើងជាងយើងស្រឡាញ់ខ្លួនឯងខ្ញុំគោរពស្រឡាញ់អ្នកទាំងអស់គ្នាដែលយល់ពីរឿងដែលខ្ញុំកំពុងតែឆ្លងកាត់នេះសូមរៀនស្រឡាញ់ខ្លួនឯងឲ្យបានច្រើនអរគុណច្រើនច្រើនយ៉ាងណាមិញក្រោយពីបានយល់ជ្រាបចំពោះការបោះស្រាយរបស់នាងរួចមហាជនជាច្រើនបានសម្ដែងក្តីអាណិតដល់រូបនាងជាខ្លាំងនិងក៏បានលើកទឹកចិត្តដល់រូបនាងកុំខ្វល់ពីអ្នកដទៃសំខាន់ខ្លួនយើងធ្វើឲ្យល្អទៅបានហើយនិងព្រមទាំងជូនពរឲ្យនាងប្រឡងជាប់បាក់ឌុបផងដែរព្រេងកូឡារូបនាគព្រោះភ្លើងផ្សំឡើងពីឱសថបុរាណខ្មែរជាច្រើនមុខមានគុណសម្បត្តិនៅក្នុងការព្យាបាលអាការៈឈឺសន្លាក់តាមសាច់ដុំចុករោមឆ្អឹងខ្នងចុកពោះការពារពឺសត្វល្អិតនិងបំបាត់អាការៈឈឺចុកចាប់បានយ៉ាងឆាប់រហ័សព្រេងកូឡារូបនាគព្រោះភ្លើងជាផលិតផលស្នាដៃកូនខ្មែរដែលបានដាក់លក់នៅលើទីផ្សារកម្ពុជារយៈពេល13ឆ្នាំមកហើយមានព្រេងកូឡារូបនាគព្រោះភ្លើងដូចមានគ្រូពេទ្យប្រចាំកាយដ៏ស័ក្តិសិទ្ធិ